បន្តចំណុចចុងក្រោយនៃមេរៀនរបស់យើងមកដល់នេះការស្រុតស្បូន prolapse យើងចប់ថ្ងៃហ្នឹងណាមើលព្យាយាមចប់ទៅឲ្យដល់ឥឡូវយើងចូលរបស់ដំបូង prolapsis. Prolapsis can be of the vagina and cervix or of the uterus. អញ្ចឹងយើងមានពាក្យថ្មីពាក្យថ្មី prolapse. Prolapse ដល់ពេលយើងថែមពហុវចនៈឲ្យវាអត់ទៅជាពហុវចនៈទៅជា prolapsis អត់តែមានឲ្យតែមានខ្យល់ s ចុងពេលបន្ថែម s ក្រោយយើងត្រូវមានដូរសំឡេងអានតិចណា prolapsis, prolapse. Prolapse ការស្រុតបកថាការស្រុតការស្រុតប៉ុន្តែសំដៅទៅលើការស្រុតស្បូននឹងឯងបន្ទាប់មកទៀតពាក្យ vagina ទីទៀតខ្ញុំបង្ហាញរូបភាពឲ្យមើលទៅតងសរីរាង្គភេទរបស់សត្វជ្រូក vagina ហ្នឹងគឺយោនីអឺមួយទៀតពាក្យ cervix. Cervix ហ្នឹងគឺកស្បូនអឺអស់ហើយណោះអូភ្លេចកត់ពាក្យ uterus អត់អីទេចាំចាំមើលក្នុងរូបទៅអឺកត់ថែមខ្លួនឯង uterus. Uterus នោះគឺស្បូនអញ្ចឹងសត្វពួកយើងមិនបានជួបពាក្យអស់ហ្នឹងណាសម្រាប់សិស្សប្អូនអូពួកយើងឆ្នាំទី1ឡើងឆ្នាំទី3អញ្ចឹងអត់តបានរៀនអង់គ្លេសកសិកម្មទូទៅទេអញ្ចឹងហើយថ្មីច្រើនពាក្យបើយើងរៀនអង់គ្លេសធម្មតាពាក្យសិតទូទៅទូទៅឯងចូលពាក្យចែកធាក់គេរៀននេះនេះយើងរៀនសម្រាប់ជំនាញរបស់យើងហ្មងណាឥឡូវយើងមើលរូបភាពណានេះនេះរុនភេទរបស់សត្វញីអឺយើងមើលពាក្យ vulva. Vulva ហ្នឹងគឺយោនីអឺ bladder. Bladder ផ្លោកនោមអឺ vagina រុនយោនីហើយបន្តមកទៀតពី cervix. Cervix ហ្នឹងកស្បូនអឺ uterus ស្បូនអឺ uterine horn. Uterine horn ដៃស្បូនថ្ងៃមុនអនុវត្តបានស្គាល់អស់នៅហ្នឹងហើយហើយបន្តមកទៀត oviduct. Oviduct ហ្នឹងបំពង់ oval នៅមួយទៀត ovia ovary ហ្នឹង ovia នៅក្នុង ovia មាន oval នេះអាមួយទៀតទេនឹងបាច់បកទេខ្ញុំនឹងបកថាម៉េចដែរបកស្រាប់បានដែរបើយើងបកមកថាថងថងថងខ្វាក់មិញពិបាកស្ដាប់បាច់បកទេ blind pouch ថ្ងៃមុនតើស្បូនជ្រូកទេថ្ងៃមុនស្បូនកោហ៎បាទឥឡូវយើងយើងចាប់ដើមបកណាអឺមានណាបកបានទេចឹងខ្ញុំបកតែម្ដងទៅវាយើងនេះដែរការសិតស្បូន can be off អាចអាចមកពីអាចមកពីណាឬអាចមកពីយើងចង់បន្ថែមពាក្យខ្លួនឯងថែមទៅអាចបណ្ដាមកពីក៏បានមកពីរុនយោនី និងកស្បូនឬក៏មកពីស្បូនរបស់សត្វញីនឹងតែម្ដងអញ្ចឹងប៉ុណ្ណឹងក៏យើងអត់ទាន់ច្បាស់ដែរណាដល់ចូលទៅមើលយើងអានថែមទៀតអញ្ចឹងយើងមើលបញ្យល់មកទៀតអញ្ចឹងអានេះជា causes of prolapses cause ក៏មុនពីណាធ្លាប់សួរឯងពាក្យ cause ហ្នឹងគឺមូលហេតុ cause មួយទៀតវាហ្នឹងហើយមួយទៀតតាក់ពីជាកិរិយាសព្ទប៉ុន្តែក្នុងករណីនេះវាជាកន្សោមនាមទេកន្សោមនាមមានធ្នាក់ជាកន្សោមនាមមានធ្នាក់ណាដោយសារមានតែនាមធ្នាក់ឯនាមមានហ្នឹងប៉ុណ្ណឹងសត្វគោអេឈប់មិនមែនគោឯប៉ែដែរប៉ែជាមហ្នឹងដាក់គាត់បង្ហាញឲ្យយើងមើលយល់ទេណាឥឡូវចាំមើលចាំមូលហេតុនៃការស្រុតបូនណានេះរូបពេញបបហ្នឹងកូទីលីដុងហើយខ្ញុំបរៀនខ្ញុំមុនបរៀនអត់តដល់ហើយហ្នឹងនេះសិតតែករណីដែលស្បូនធ្លាក់អត់អីទេវាមិនដល់គ្រោះថ្នាក់ដល់ងាប់ទេខ្លាចតែយើងຕົកចោលអញ្ចឹងយើងទៅរកគ្នារកពេទ្យសត្វរុញវាចូលក្នុងវិញណាហ្នឹងហើយចាំមើលទីទៀតខ្ញុំបញ្យល់តទៀតណាឥឡូវយើងមើលរបស់បន្ទាប់ cows with relaxed sacral ligaments and those straining tend to have increased risk of prolapse ដើម្បីបករបស់ហ្នឹងយើងមើលពាក្យសិនពាក្យទី1ពាក្យ relaxed relaxed ហ្នឹងគឺយឺត relax ហ្នឹងយឺតបន្ទាប់មកទៀតពាក្យ ligament ligament ហ្នឹងគឺសរសៃភ្ជាប់ឬសរសៃ ligament សរសៃភ្ជាប់វាជាលិកាដែរណាប្រភេទសរសៃភ្ជាប់ដូចពីភ្ជាប់ស្លាកភ្ជាប់អីហ្នឹងតែមានសរសៃភ្ជាប់ហើយជាលិកាសរសៃភ្ជាប់សរីរាង្គមួយទៅសរីរាង្គមួយណាអីពាក្យសាក្រុមហ្នឹងអត់មាននៅក្នុងហ្នឹងទេមានតែ sacral ចាំខ្ញុំបង្ហាញរូបទៀតក្នុងភ្ជាប់រូបឲ្យមើលដែរយើងបកប្រែមកថាយើងខ្ចីពាក្យបារាំងប្រើដែរឆ្អឹងសាក្រុមមានន័យថាបណ្ដុំឆ្អឹងកងដែលរលាយចូលគ្នានឹងភ្ជាប់ទៅនឹងឆ្អឹងកវត្តគាឆ្អឹងនៅក្រោយនេះចាំមើលរូបឆ្អឹងសាក្រុមអញ្ចឹងដល់ពេល sacral នេះជាថ្នាក់ពាក្យជាគុណនាមអញ្ចឹងវាមកគុណនាមនៃពាក្យសាក្រុមនេះយើងបកមកថានៃឆ្អឹងសាក្រុម sacral អញ្ចឹងពាក្យហ្នឹងប្រហែលជាអត់សូវជួបអញ្ចឹងយើងជួបតែម្ដងនោះបើចាំក៏ចាំទៅអត់ទេប្រហែលផ្លេចទៀតដែរសម្បីខ្ញុំក៏អត់ប៉ុន្តែអានេះយើងមើលទៅយើងប្រើពាក្យវាមិនដែលសាក្រុមឬឆ្អឹងសាក្រុមយើងខ្ចីពាក្យប្រាំងប្រើដែរពាក្យ strain ហ្នឹងថ្នាក់ពីគេសាប់បកប្រែទាញភ្ជាប់ទាញភ្ជាប់ណាការទាញភ្ជាប់មានពាក្យអីផ្សេងទៀតទេនេះវែងដាក់អញ្ចឹងដើម្បីបញ្យល់ឲ្យពួកយើងយល់ខ្លាចដាក់តែឆ្អឹងសាច់ក្រុមដឹងស្អីគេអញ្ចឹងដាក់អស់អញ្ចឹងមកទៅអញ្ចឹងអត់និយាយទៅបរៀនហើយយើងមានស្លាយខ្ញុំផ្ញើចូលក្រុមអត់អីទេប៉ុន្តែលើកក្រោយខ្ញុំ copy អត្ថបទមកឲ្យពួកយើងមើលកាន់ដៃមុនសិនហើយយើងត្រូវការមើលមុនណាឬក៏នេះ នេះឆ្អឹងសាក្រុមទាំងអស់ហ្នឹងដុំឆ្អឹងកនៅតាគៀកនេះរុននេះរុនឆ្អឹងសាក្រុមនេះនៅដុំក្រោយនេះឆ្អឹងក្រោយណែឆ្អឹងតាគៀកហ្នឹងប៉ុន្តែយើងសម្ដៅប៉ុណ្ណេះបើយើងដាក់ទាំងអស់ហ្នឹងវាចូលឆ្អឹងតាគៀកអីហើយតោះយើងបកអញ្ចឹងឡើយហ្នឹងខ្ញុំបកមកទៅហើយយើងពិបាកបកដែរខ្ញុំហ្នឹងហើយខើវាយើងមើលល្បះហ្នឹងជាល្បះតូលទេអត់មានអីទេកន្សោមកិរិយាវាចាប់រាប់ពីណាមកគឺនេះពីនេះទៅនេះកន្សោមកិរិយាមក tend to have increased risk of prolapse នេះជាកន្សោមកិរិយាអញ្ចឹងកន្សោមនេះវាវែងណាស់នេះនាមនេះជាកន្សោមនេះមានធ្នាក់នេះវិតនេះធ្នាក់ណានេះតាក់កសោមនាមនេះនេះកសោមនាមនេះហើយកសោមនាមហ្នឹងក្នុងកសោមនេះមានកូនកសោមនាមនេះមួយហើយហ្នឹងកូនកសោមនាមនេះមួយហើយចងឆ្នក់នេះមួយទៀតហ្នឹងសិតមើលទៅយើងមើលដឹងយើងតាក់ទងសិក្សាវិទ្យាករណាអញ្ចឹងដល់ពេលនេះយើងបកយើងដឹងយើងបកអត់ងាយផ្លាត់ទេមេកោដែលមានអីគេនេះអញ្ចឹងនេះបកបច្រាស់ណានេះនាមគុណនាមនេះដើរតួជាគុណនាមដែរមេកោដែលមានសរសៃភ្ជាប់សាក្រុមសរសៃភ្ជាប់ឆ្អឹងសាក្រុមដែលយឺតវាយឺតយឺតយាហ្នឹងនឹងការទាញភ្ជាប់នេះការទាញភ្ជាប់អាសរសៃទាំងអស់ហ្នឹងតំណងដោយសារជាវិយាអាសរសៃភ្ជាប់វាយឺតសរសៃភ្ជាប់ហ្នឹងអញ្ចឹងវាតំណងជាមិបកើនវាធ្វើឲ្យមានហានិភ័យនៃការសុតស្បូនហ្នឹងស្រាប់បានទេប៉ុណ្ណឹងយើងទៅល្បះមួយទៀតនេះរូបភាពបង្ហាញពីការស្រត់ស្បូននៃស្រត់ណា prolapse uterus អញ្ចឹងនេះជាគ្រាន់តែជាកន្សោមនាមទេសោមនាមមាននាមហើយអានេះ prolapse មិញយើងឃើញនាមអានេះដាក់អានេះតកតងកិរិយាសព្ទខ្ទង់ទី3 prolapse ហ្នឹងអាចជាកិរិយាសព្ទដែរកិរិយាសព្ទបកប្រែថាស្រត់អញ្ចឹងអានេះបកប្រែដោយស្រត់ឃើញ ed ចុងហ៎តែឃើញ ed ចុងអាហ្នឹងមកវាជាកិរិយាសព្ទហើយប៉ុន្តែវាជាកិរិយាសព្ទខ្ទង់ទី3ដែលសរសេរនៅមួយមុខនាមហើយដើរតួដូចគុណនាមដែរអញ្ចឹងយើងបកប្រែស្បូនដែលស្រត់ប៉ុន្តែយើងដាក់យើងសេតែប៉ុណ្្នឹងគឺគ្រប់គ្រាន់ហើយស្បូនស្រត់នេះរូបភាពមួយទៀតណាសម្រាប់បង្ហាញយើងអញ្ចឹងបើយើងមិនមែនពេទ្យសត្វយើងចេះបារម្ភណាយើងអត់ដែលបានរៀនណាប៉ុន្តែយើងបានរៀនហើយយើងដឹងហើយត្រូវដោះស្រាយមិនត្រូវព្យាបាលមិនណាfrequently occurs in cattle transported in the third trimester of pregnancy and in those that are kept tied up and given little exercise ពាក្យ frequently ខ្ញុំអត់បានបកសេអស់ frequent frequent ជាក្រាបជាគុណនាមបាទនេះ frequently គុណនាមដែលថែម ly អញ្ចឹងវាទៅជាគុណកិរិយាជាហ្នឹងខ្ញុំនិយាយសារបង្ហាញដែរអញ្ចឹងខ្ញុំសេតែនេះអញ្ចឹងយើងឃើញពាក្យមួយចេះមានពីរអញ្ចឹងវាជាពាក្យคล้ายគុណនាម frequent មានន័យថាញឹកញាប់ frequent frequently យ៉ាងបកដូចគ្នាយ៉ាងញឹកញាប់ជាញឹកញាប់អញ្ចឹងណាបើថាខ្ញុំសួរអញ្ចឹងជាញឹកញាប់ព្រលឹមឡើងយើងហូបបាយអីបាយសាច់អីហ្នឹងហើយជាញឹកញាប់ខ្ញុំសួរ frequently what do you eat for your breakfast ជាធម្មតាយើងប្រើ frequently frequently ជា adverb ប៉ុន្តែយើងចង់ប្រើជាគុណនាម what is your frequent breakfast for the ឃើញទេ frequent breakfast អាហារពេលព្រឹកអាហារពេលព្រឹកដែលញឹកញាប់ឃើញទេដល់ពេលមួយទៀតប្រើជាគុណកិរិយាវាប្រើដាច់តែឯង frequently ចឹងណា what ប្រើជាគុណអាហ្នឹងយើងអីដាក់នៅបន្ទាប់ដល់ពេលប្រើជា adverb ហ្នឹងអាហ្នឹងក្បាលប្រធាន adverb យើងអាចវានៅបន្ទាប់ពីកិរិយាសព្ទឬក៏អាចមុនរបស់ក៏មានដែរប៉ុន្តែគុណកិរិយាហ្នឹងវារីកន័យឲ្យកិរិយាសព្ទព្រោះថាខ្ញុំសួរយើងមិញហ្នឹងអឺ frequently what do you eat for your breakfast, what do you have for your breakfast អញ្ចឹងមានន័យថាវាពង្រីកអត្ថន័យឲ្យពាក្យបរិភោគបរិភោគអញ្ចឹងវាអាចឬក៏យើងអាចប្រើបន្ទាប់ពីអឺគុណមុនកិរិយាសព្ទយើងឆ្លើយ I frequently rice with pork អញ្ចឹងយើងបញ្ជាក់គេណា I frequently យើងប្រើមុខមុនកិរិយាសព្ទព្រោះគុណកិរិយាវាអត់ទៀងទេជួនណាគុណកិរិយាខ្លះវាពង្រីកន័យឲ្យរបស់ទាំងមូលហ្មងអញ្ចឹងវាត្រូវដាក់មុនហើយពេលខ្លះគេយកវាដាក់កណ្ដាលទីក៏មានដែរប៉ុន្តែគេប្រើ comma ទៀត comma វាបើសិនវានៅខុសទីតាំងគេប្រើ comma វិញ comma ពីរដងអញ្ចឹងចាំយើងមើលជាក់ស្ដែងទៅអឺពាក្យបន្ទាប់មកទៀត transport transport កិរិយាសព្ទដឹកជញ្ជូនហ្នឹងធ្លាប់ជួបទេណាពាក្យហ្នឹង transport អឺពាក្យ trimester trimester ត្រីមាសដល់ពេល semester ឆមាស semester ឆមាសអឺ trimester ត្រីមាសចុះពាក្យនេះបកថាម៉េចនេះខ្ញុំអត់បកឲ្យទេ pregnancy ហ្នឹងហើយមានផ្ទៃពោះឬក៏ការផើមដូចអស់ណា occur occur កាត់ឡើងហ្នឹងដូចឃើញម្ដងដែរខ្ញុំអត់ដាក់ឲ្យ occur អត់អីទេកប់តែញឹកទៅយូរទៅចាំអឺពាក្យ keep អឺ keep នេះអឺដល់ពេលយើងប្រើជាអតីតកាល kept ហើយគេស័ព្ទតុងទី3ក៏ kept ដែរចឹងបាទបានត្រូវដែរបើនិយាយយើងប្រើជាទៅបកថារក្សារក្សាឬថែរក្សាតែដល់ពេលយើងឃើញគេសេជាមួយសត្វអឺ the farmer keep see the four cattle ដូចយើងឃើញពាក្យ keep ចឹងក៏បកថាចិញ្ចឹមដែរចិញ្ចឹមថែទាំណាចិញ្ចឹមថែទាំពាក្យចិញ្ចឹមមានច្រើនណាមិនមែនមានតែពាក្យ keep ហ្នឹងទេមានច្រើនអត់ទេអត់ពិបាកទេស្អាតតែយើងចង់ប្រើប៉ុន្តែយើងប្រើទៅថ្នឹកតែពាក្យសាសគេគេថាយើងសាសយើងពិបាកវិញណាអសមានពីក្រោមផងមានពីខាងផងមានពីលើផងមានត្រីស័ព្ទតក់អង់គ្លេសទៅមុខរហូតចឹងដល់ពេលយើងទៅកើត Unicode នេះតាកាមុនមិនសេចឹងទេកាមុនដូចតែពាក្យប្រើចឹងវាយស្អេមុនវាយស្អេវាយជាងរវាយជាងរវាយអសបមិនវាយស្អីវាយច្រើនណាឥឡូវអត់ទេឥឡូវវាយតែបហើយវាយជេហើយចុចជាងរយទៅអើទៅមកលឿនមែនតើពាក្យ keep ណា keep kept kept រក្សាឬក៏ចិញ្ចឹមពាក្យចិញ្ចឹមមានពាក្យផ្សេងទៀតដូចជាពាក្យ rest ពាក្យ rest អឺ rest ហ្នឹងក៏ចិញ្ចឹមដែរហើយពាក្យ produce ហ្នឹងក៏ចិញ្ចឹមដែរ produce ចិញ្ចឹម ចឹងវាមានពាក្យផ្សេងទៀតណាមានពាក្យ husbandry ការចិញ្ចឹមចឹងទៅមុខទៀតទៅឃើញច្រើន exercise ធ្លាប់ជួបទេហ្នឹង exercise លំហាត់ប្រាណឬក៏លំហាត់គ្រូដាក់ឲ្យធ្វើដូចគ្នាប៉ុន្តែវាមានពាក្យកិរិយាសព្ទពីមុខវាបើថា make exercise ហើយនឹង do exercise មួយណាហាត់ប្រាណ do exercise do exercise គេចុះ make exercise make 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 ធ្វើ make make exercise ធ្វើលំហាត់ដល់ពេល do exercise ធ្វើលំហាត់ប្រាណអាមួយលំហាត់សាលា do exercise ធ្វើលំហាត់ប្រាណវិញអញ្ចឹងក្នុងន័យយើងអត្ថបទនេះគឺធ្វើលំហាត់ប្រាណនេះណាមិន homework ទេតោះឥឡូវខ្ញុំបកហ្មងទៅបាសរៀងវែងដែរហើយមានបណ្ណាចេះបកឯងរបស់នោះដូចជាអត់សូវតំណងទៀតដូចជាអត់ឃើញប្រធាននៃរបស់ទេហើយរបស់ហ្នឹងក៏មិនមែនជារបស់បញ្ជាដែរពីព្រោះរបស់បញ្ជាគេប្រើជាមួយ feature ដូចវាអត់ត្រូវជាតំណងបញ្ជាវាថាតែមានប្រធានមួយនៅមុខវាគេចង់និយាយពីការកើតឡើងប៉ុន្តែមិនដឹងជាស្អីកើតឡើងអញ្ចឹងវាត្រូវតែមានពាក្យ prolapse មួយបើយើងគួរដាក់ចឹងរបស់ហ្នឹងបើសិនសម្រាប់ខ្ញុំគិតគឺឆ្កងអ្នកសរសេរជាងយើងត្រូវតែយើងដាក់ frequently ឬក៏ដាក់ prolapse frequently occur អញ្ចឹងមកតំណងជាងដល់ពេលយើងបកនៅតែបកកញ្ចូលដែរជាងយើងបកថាការសតស្បូនជាញឹកញាប់ការសតស្បូនកើតឡើង occur in cattle កើតឡើងចំពោះគោអានេះជា clear តំណប់ទេ clear តំណប់ transported in the third semester នេះជា clear តំណប់យើងហៅ ed clause clause នៅភាសាអង់គ្លេសមាន ing clause ហើយនិង ed clause ed clause គឺជា clear តំណប់វា clear តំណប់ដែលរងអំពើបើ ing clause ជា clear តំណប់ដែលធ្វើអំពើអានេះរងអំពើដោយសារគោគេដឹកជូនវាត្រូវបានគេដឹកជូនណាអញ្ចឹងគោនេះត្រូវកើតឡើងលើគោដែលដឹកជូនដែលត្រូវបានគេដឹកជូននៅក្នុងត្រីមាសទី3ត្រីមាសទី3ចូល9ខែណាចូលមកត្រីមាស3ខែហើយគោផើម9ខែជាងអញ្ចឹងវាអញ្ចឹងពោះវាធំអញ្ចឹងដឹកប៉ះពាល់ដល់គោនៅក្នុងត្រីមាសទី3នៃការផើមអញ្ចឹងណាហើយ and in those that are tied up នេះអញ្ចឹង those នេះគឺជាសព្វនាមបរិស័កដែលជំនួសឲ្យពាក្យគោនេះអញ្ចឹងយើងត្រូវយើងមើលយើងត្រូវដឹងថាហ្នឹងហ្នឹងហើយអញ្ចឹងនៅហើយនឹងកើតឡើងចំពោះគោទាំងឡាយឃើញទេគោទាំងឡាយដែលត្រូវបានចិញ្ចឹមឬដែលគេចិញ្ចឹមនេះអត់មានកម្មបត្តិទេអត់មានកម្មបត្តិអញ្ចឹងយើងបកថាគេចិញ្ចឹមហ្នឹងទៅបកថាគេអញ្ចឹងយើងបកច្រើនដងហើយឲ្យទៅឃើញរបស់កម្មដែលអត់មានកម្មបត្តិយើងបកថាគេគោដែលគេចិញ្ចឹមដោយចង tie up ចងហើយផ្ដល់នៅលំហាត់ប្រាណតិចតួចមានន័យថាគោ liter បលែងនឹងវាអីទេខ្លាចថាវាអត់មានសូវបានហ្នឹងហើយអញ្ចឹងយើងប្រយ័ត្នដែរថ្ងៃណាមួយយើងពោពោះដែរយើងសារហាត់ប្រាណតិចទៅរំអីតិចតិចអញ្ចឹងណាឬក៏ដើរទៅនេះទៅនោះដើម្បីមានការមានភាពងាយស្រួលដល់ការកើតកូនហ្នឹងអញ្ចឹងអាចយល់ទេខ្ញុំបកហើយអញ្ចឹងរៀងវែងតិចអញ្ចឹងខ្ញុំបកមានកន្លែងណាអត់ច្បាស់ហ៎តកតងការបកហ្នឹង តោះយើងទៅរបស់មួយទៀត More likely if a cow heavy in calf stand with hind quarter lower than fore quarter អឺពាក្យ likely likely ហ្នឹងគុណនាមតំណងជាឬក៏ប្រហែលជាតំណងជាប្រហែលជាតើពាក្យ heavy ធ្លាប់ជួបអីគ្នាយើងពាក្យហ្នឹងណា heavy ធ្ងន់ណាខ្ញុំចេះដាក់ទៅម្លឹកម្លឹកទៅហៃឡូខែគ្នាយើងខ្លះអត់ដែរជួបអញ្ចឹងប្រឹងប្រឹងតិចណាយើងព្រោះយើងចេញទៅការអត់ចេះអង់គ្លេសបាក់ថ្ងៃក្រោយទៅអឺកាន់ការងារធំធំអីធ្វើមេគេធ្វើអីអត់ចេះសេបាយការកូនព្រោះបើតាក់ទងគម្រោងពីចាំសេអង់គ្លេសហើយដល់ពេលយើងអត់ចេះអង់គ្លេសពិបាកច្រើនហើយយ៉ាងហោចណាស់ក៏អាចមើលថ្នាំអីបានណាមើលឯកសារបច្ចេកទេសអីពី hind quarter ហ្នឹងហើយអឺបកពីនេះ stand អឺ stand ឈរ stand up ក្រោកឈរ stand up stand down sit down ក៏បានប៉ុន្តែយើងកម្រថាពាក្យ stand down ណាមាន stand up ហើយ stand standing stand on អីចឹង stand on the rock ឈរលើថ្ម stand អឺ hind quarter hind quarter ហ្នឹងផ្លូវផ្លូវក្រោយណែផ្នែកខាងក្រោយហ្នឹងផ្នែកខាងក្រោយផ្លូវក្រោយហ្នឹងចេះពាក្យថា quarter ហ្នឹងគឺ1/4យល់ទេ quarter ហ្នឹងគឺផ្នែកឬក៏1/4អញ្ចឹងគោយើងគិតណាមកជើង4ណាអញ្ចឹងវាមានអាហ្នឹងយើងបកតាមសត្វដែលយើងនេះហ្នឹងបើយើងនិយាយពីអត្ថបទគោយើងបកថាផ្លូវក្រោយហ្នឹងហើយហ្នឹងហើយចុះបើមិននិយាយពីគោនិយាយពីអីផ្សេងអាហ្នឹងបកមិនផ្នែកក្រោយផ្នែកក្រោយអញ្ចឹងប៉ុន្តែយើងមើលពាក្យហ្នឹងគឺច្រើនពីផ្ដោតទៅលើគោគោពពែហើយដែលវាមានអវយវៈវាផាក់ផែគ្នាព្រោះយើងចែកជា4ភាគ4ភាគទៅផ្លូវមុខផ្លូវក្រោយអញ្ចឹងយើងចាំចាំមួយទៅទាំងពីរណា hind quarter fore quarter ផ្លូវមុខអស់ហើយតែមានពាក្យហ្នឹង4 5ពាក្យហ្នឹងពាក្យណាទៀតណាអានេះពាក្យ low low ហ្នឹងទៀបគុណនាមហ្នឹងទាក់ទងកម្រិតធៀបកម្រិតធៀប lower ទៀបជាងចឹងគុណនាមយើងមានកម្រិតសិក្សាពីកម្រិតប្រៀបធៀបមួយទៀតកម្រិតធៀបហើយនឹងកម្រិតផ្ដាច់អាហ្នឹងយើងរៀនអត់ទាន់ដល់ទេចាំដល់ចឹងទេខ្ញុំមានតាមវិជ្ជាករច្រើនណាតាមវិទ្យាយើងគ្រាន់បង្ហាញតិចតិចចឹងណាហើយយើងទៅរៀនថែមខ្លួនឯងហ្នឹងមិនធ្វើមិនទេព្រោះមុខវិជ្ជាហ្នឹងមិនមែនមុខវិជ្ជាវិជ្ជាករគ្រាន់តែបញ្យល់យល់តិចតិចឲ្យយើងយល់វាបកអឺតោះមានវិណាស្ម័គ្រចិត្តបកឯងដូចខ្លីដែរប្រុសប្រុសអត់ដែលឃើញណាស្ម័គ្រចិត្តទេមានទេមានន័យថាហ្នឹងឯងបន្ថែមទៀតឬក៏ខ្លាំងអញ្ចឹងវាសង្កត់វាតំណងដូចថា likely វាមិញយើងបកថាម៉េចតំណាតំណងដល់ពេលមហ្នឹងវាកាន់តែបន្ថែមទៀតណាណែកាន់តែតំណងនឹងវាមានន័យថាតកតងមូលហេតុណាមូលហេតុនៃការសុតស្បូរហ្នឹងអញ្ចឹងវាថាវាមានការតកតងខ្លាំងមានការតកតងកាន់តែខ្លាំងមានការអាកាសនៃការសុតស្បូរហ្នឹងគឺកាន់តែមានកាន់តែខ្លាំង if ប្រសិនបើ មេគោមានទម្ងន់ធ្ងន់ដែលមានទម្ងន់ធ្ងន់ដោយសារអីដោយសារមានកូនក្នុងពោះដោយសារកូនវាហ្នឹងហ្នឹងហើយហើយឈរជើងឈរជើងក្រោយឈរជើងក្រោយហ្នឹងវាទៀបជាងវាចូលបើសិនវាឈរស្មើអត់អីទេឈរជើងក្រោយទៀបជាងជើងមកផ្លូវមកឈរឈរដោយចំហផ្លូវក្រោយទៀបជាងផ្លូវមុខនឹងតកតងចំហរបស់សត្វដល់ពេលអញ្ចឹងធ្វើឲ្យសរីរាង្គអវយវៈភេទវាហ្នឹងស្បូនហ្នឹងវាមានឱកាសធ្លាក់ចុះវាវិវត្តហ្នឹងតកតងចំហរបស់សត្វណាស្រាប់បានទេប៉ុណ្ណឹងអញ្ចឹងនៅពេលដែលយើងបកប្រែយូរទៅយើងមានបំណិនបន្ថែមបន្ថយពាក្យធ្វើម៉េចឲ្យគេស្ដាប់បានឲ្យគេយល់តោះទៅមួយទៅរបស់មួយទៀត almost always occur at calving or soon after calving when the cervix and uterus are open and lack muscle tone យើងមានពាក្យថ្មីទៀតហើយពាក្យថ្មីទី1 occur occur នេះមនីនុតសួរមិញអញ្ចឹងខ្ញុំចង់ស្អែកខ្ញុំ copy អត្ថបទឲ្យយើងដើម្បីយើងអានយូរទៅយើងបើសិនជាអត់ដែរអានសោះនៅតែអត់ចេះអញ្ចឹងយើងរៀនអានតិចតិចអញ្ចឹងណាយកទៅមើលរៀនមើលរៀនអីចឹង lack lack ហ្នឹងគឺកិរិយាសព្ទបកប្រែមកថាខ្វះ lack ពាក្យមួយទៀត muscle muscle សាច់ដុំធ្លាប់ជួបទេហ្នឹងជួបហ្នឹងជួបទៀតទៅច្បាស់កាន់តែច្បាស់ទៀតណាពាក្យ tone tone ហ្នឹងគឺសំឡេងសំឡេង tone យើងនេះយើងអត់បកសំឡេងសាច់ដុំទេដាក់បានទេសាច់ដុំណាមានសំឡេងយើងបកថាកម្លាំងទៅកម្លាំងសាច់ដុំចឹងគាត់ថាពាក្យហ្នឹង tone ហ្នឹងគឺយើងបកភាគច្រើនគឺសំឡេង almost ស្ទើរតែទាំងអស់ almost ស្ទើរតែទាំងអស់ហ្នឹងឥឡូវហ្នឹងឥឡូវចាំផ្ទៀងផ្ទាត់ណាហ្នឹង almost មានស្ទើរតែគ្រប់ករណី almost សឹងតែគ្រប់ករណីណាករណីសុទ្ធស្បូនហ្នឹងតែងតែកើតឡើងនៅពេលកើតកូនហ្នឹងហើយសម្រាលកូនសម្រាប់មនុស្សឯងហ្នឹងហើយគោអត់សម្រាលទេគោកើតមកឬក៏ភ្លាមភ្លាមសូនោះភ្លាមភ្លាមក្រោយពីកើតកូនណាអញ្ចឹងអាការសុទ្ធស្បូននោះវាអាចនៅពេលកើតកូនឬក្រោយពេលកើតស្បូននៅពេលដែលកស្បូននិងស្បូនចាប់បើកបើកហើយខ្វះកម្លាំងសាច់ដុំខ្ជិបខ្វះកម្លាំងសាច់ដុំខ្ជិបទៅវិញណាដល់ពេលបើកហើយវាអត់ខ្ជិបវិញណាដល់ពេលអញ្ចឹងស្បូនធ្លាក់មកបណ្ដោយដល់ពេលអញ្ចឹងត្រូវការយើងរុញទៅវិញរុញបញ្ចូលវិញអីគេធ្លាយមានធ្លាយស្អីបានវាចេញមកក្រៅតារុញទៅទីតាំងដើមប៉ុន្តែវាអត់ត្រូវទេដូចនេះគេវះដូចយើងពេលយើងគេវះកាត់ពោះវៀនយើងពេលឧទាហរណ៍ថាយើងធ្លាយពោះវៀនឬក៏ពោះវៀនដោះខ្នែងដល់អញ្ចឹងគេយកពោះវៀននេះចេញក្រៅ ចេញក្រៅដើម្បីវះកាត់ឲ្យលាងលាងឲ្យគេរុញចូលវិញដល់ពេលរុញចូលវិញមិនមែនមិនរុញទៅវារៀបស្អាតដូចពេលនៅក្នុងពោះនោះណាអញ្ចឹងវាត្រូវការពេលវេលាមួយអាទិត្យទៅកន្លះខែដើម្បីឲ្យវាដើរដំណើររៀបរៀបតាមទីតាំងវាដើមវិញពោះវៀនយើងហ្នឹងឯងអូយរៀបកើតទេញ៉ៃញ៉ៃណាវារៀបខ្លួនឯងអញ្ចឹងនៅពេលដែលពោះវៀនយើងអត់តន់រៀបអញ្ចឹងយើងហូបអីអត់បានទេពេទ្យគេអត់ឲ្យយើងហូបអីទេផឹកបានទឹកតិចតិចឬហូបទឹកបបរហូបអីចឹងណារហូតដល់ពោះវៀនយើងរៀបហើយយើងផោមដល់ពេលយើងផោមហ្នឹងប្រាប់ពេទ្យទៅពេទ្យថាអូអញ្ចឹងដល់ពេលដែលយើងផោមហ្នឹងគឺពោះវៀនយើងរៀបរៀបរយហើយអញ្ចឹងយើងអាចហូបបាយហូបអីបានរបស់តុនតុនហ្នឹងហ្នឹងអញ្ចឹងដល់ពេលយើងរុញស្បូនវាចូលទៅវានឹងប្រើដំណើរការវារៀបប៉ុន្តែអត់អីព្រោះស្បូនវាមិនមែនជាប្រព័ន្ធលាយអាហារអញ្ចឹងវាអត់តកតងនឹងការស៊ីចុកអីទេព្រោះព្រោះអាតកតងប្រព័ន្ធលាយអាហារនៅពោះធំនោះវិញមិញខ្ញុំបកប្រែអញ្ចឹងវាអាចខុសគ្នាខ្លះជាតាមតាមខ្ញុំនឹកឃើញពាក្យអញ្ចឹងទៅប៉ុន្តែវាន័យតែមួយទេជានិច្ចកាលជាដរាបវិញអត់អីទេអញ្ចឹងយើងមានភាពងាយស្រួលមែនតើអញ្ចឹងដល់ពេលដែលនេះយកទៅមើល slide ក្នុងទូរស័ព្ទអញ្ចឹង slide ខ្ញុំស្រួលមើលតាមទូរស័ព្ទវិញអក្សរធំធំមើលតាមទូរស័ព្ទមកស្រួលមើលមែនតើគឺខ្ញុំគិតទៅដល់ភ្នែកពួកយើងហើយ background គាត់ប្រើពណ៌សទេប្រើ background សប៉ះពាល់ភ្នែកយើងមើលយូរទៅឆាប់ខូចភ្នែកអញ្ចឹងប្រើ background ពណ៌រាងចាស់ចាស់ហើយសុកចិត្តប្រើអក្សរពណ៌សណាបាទឥឡូវយើងចូលករណីព្យាបាលអញ្ចឹងយើងករណីការយើងអន្តរាគមណាអញ្ចឹង treatment treatment យើងជួបថ្ងៃមុនហ្នឹងណាណាអញ្ចឹងឲ្យឃើញញឹកទៅដឹងពាក្យហ្នឹងបាទ in prolapse of the vagina after calving the animal generally recover and no further problems occur អញ្ចឹងយើងសិក្សាពាក្យសិន general general គឺទូទៅ general ជាគុណនាមដល់ពេលយើងប្រើវាជាលក្ខណៈគុណកិរិយាទៅជា generally generally នេះជាគុណកិរិយាសព្ទបញ្ជាក់ន័យឲ្យពាក្យនេះ recover នេះជាសះស្បើយហ្នឹងណា further further ហ្នឹងគុណនាមគឺបន្ថែមទៀតបន្ថែមទៀតដូចអស់ណាពាក្យហ្នឹងហើយនេះពាក្យរំលឹកឡើងវិញពាក្យ recover ធ្លាប់បកម្ដងណាពាក្យ recover ហ្នឹងគឺជាស្បើយឬក៏ជាសះស្បើយ recover ហ្នឹងតើតោះយើងឈឺឈឺហ្នឹងទៅយើងយើងអស់កម្លាំងយើងធ្វើអត់កើតអញ្ចឹងយើងត្រូវការរយៈពេលមួយដើម្បីឲ្យជាសះស្បើយអឺយើងត្រូវការពេលមួយអាទិត្យឬក៏មួយថ្ងៃពីរថ្ងៃដើម្បីឲ្យ recover ឲ្យរាងកាយយើងមកដើរប្រកដីវិញឲ្យថាខ្សោះបលមុខឈឺក្បាលអញ្ចឹងណាអស់ណាអឺចាលោកគ្រូអើយការការស្រត់ស្បូននៃនៃយោនីបន្ទាប់ពីការកើតកូនរួចអឺសត្វជាទូទៅវានឹងជាសះស្បើយនិងគ្មានបញ្ហាអ្វីកើតឡើងបន្តទៀតទេហ្នឹងអត់ដូចណាអញ្ចឹងត្រូវណាដូចជាអត់មានអីខុសទេក្នុងករណីស្រត់ស្រត់យោនីនេះនេះស្រត់លក្ខណៈអត់សូវធ្ងន់ទេហ្នឹងហើយនេះស្រត់រនយោនីមានថាវាលៀនបន្តិចទេពីព្រោះអានេះអានេះបកតែស្រត់ស្រត់ទៅទេបើខ្ញុំបកមុនហ្នឹងជាដាក់ឲ្យយើងយល់ណាស្រត់ណាអញ្ចឹងមានន័យថាយើងមើលសរីរាង្គភេទសត្វញីមិញមានរនយោនីហើយមិនទៅកស្បូនកស្បូនហ្នឹងមិនស្បូនអញ្ចឹងបើវាស្រត់ត្រឹមយោនី យើងរុញទៅស្រួលរុញទេរុញឲ្យដេតិចតួចឬក៏ចងខ្សែទៅប៉ុន្តែបើស្រុតស្បូនមកទាំងអស់វាអាណធ្ងន់អញ្ចឹងអានេះវាឃើញអញ្ចឹងយើងបកប្រែដូចនេះនុតបកប្រែវាជាករណីដែលស្រាលហើយវាអត់សូវមានកើតមានបញ្ហាអីទេតមទី if the uterus prolapses seek veterinary assistance អញ្ចឹងពាក្យ prolapse កន្លែងនេះជាកិរិយាសព្ទណានេះឃើញទេមាន es ដដែលហ្នឹងហើយយើងមើលពាក្យសិនចាំឥឡូវចាំនេះណុតបកមកទៅចឹងបកបកហើយបកទៅមកទៅដូចជាអត់មានអីពិបាកផងពាក្យហ្នឹងហ្នឹងហើយសូមស្វែងរកជំនួយពេទ្យសត្វ veterinary មានពីរណាមួយទៀតជាសេសកាត់ vet vet ណាមិន animal doctor ណាអាពាក្យផ្សំពេទ្យសត្វមានតែ doctor of veterinary ហ្នឹងមានមែនអាវិជ្ជបណ្ឌិតបាក់សុពេទ្យអញ្ចឹងគូដល់ពេលគេហៅយើងគេហៅយើង veterinary ចឹងមកឧទាហរណ៍ទៅគេហៅយើងពេទ្យសត្វចឹងគេហៅថាម៉េចគេហៅ doctor ឬក៏គេហៅអត់ទេមិនមែន doctor ទេឬក៏គេហៅ vet ទេ vet ហៅ vet ទេបើយើងចង់ក្លាយជា doctor រៀន6ឆ្នាំអត់ទេចង់ចង់និយាយថាឧទាហរណ៍ថាយើងពេទ្យសត្វយើងពុំតែនៅធ្វើអីនៅភូមិអីចឹងហើយដល់ពេលគេហៅយើងគេហៅ veterinary អត់ទេនៅតាមភូមិមិនមែនពេទ្យសត្វទេបើពាក្យបច្ចេកទេស animal health worker នៅតាមពួកគាត់រៀនរយៈពេលខ្លីឯងរៀនម្ដងមួយឆ្នាំហ្នឹងរៀន3 4ខែឬក៏រៀនវគ្គខ្លីៗបោះតាមអង្គការអញ្ចឹងគេហៅគាត់ភ្នាក់ងារសុខភាពសត្វភ្នាក់ងារសុខភាពសត្វតាមសុខភាពសត្វភូមិ village animal health worker តែពេលពួកយើងឥឡូវលបាយដោយសារពួកយើងរៀនខាងវិទ្យាសាស្ត្រសត្វផងវិទ្យាសាស្ត្រសត្វផងនៅសាលាគេបែងចែកហើយយើងទៅទៀតនឹងវិវត្តកម្មវិធីដែរយើងដូរទៅជាវិទ្យាសាស្ត្រសត្វវិញឲ្យទៅស្តង់ដាដាក់ពីរយើងអត់ត្រូវទេតែដាក់តែមួយទេបើយើងរៀនវិទ្យាសាស្ត្រសត្វគឺរៀនវិទ្យាសាស្ត្រសត្វដាច់វិទ្យាសាស្ត្រ4ឆ្នាំដែរហើយភាគរយនៃសិក្សាពីខាងពេទ្យគឺច្រើនប៉ុន្តែមានមួយទៀតរៀនផ្នែក doctor វិជ្ជបណ្ឌិតសត្វហ្នឹងរៀន6ឆ្នាំប៉ុន្តែសញ្ញាបត្របញ្ញាដែរប៉ុន្តែមានងារជាបណ្ឌិតវិជ្ជបណ្ឌិតដោយវិជ្ជបណ្ឌិតមនុស្សអញ្ចឹងរៀន7ឆ្នាំវិជ្ជបណ្ឌិតនោះរៀន7ឆ្នាំប៉ុន្តែសញ្ញាបត្របញ្ញាឯងគាត់រៀនយូរព្រោះអាហ្នឹងវាត្រូវការជំនាញនេះវាយូរសូម្បីតែរៀនខាងមេកានិកនេះក៏រៀនច្រើនម៉ោងដែររៀន4ឆ្នាំហ្នឹងប៉ុន្តែរៀនព្រឹកល្ងាចហើយដូចបងមួយឆ្នាំ500រៀននៅសាកលយើងហ្នឹងរៀនថ្លៃណាតោះទៅមួយទៀត Why waiting for assistance for the farmer can អញ្ចឹងនៅពេលដែលរងចាំហ្នឹងហើយនៅពេលដែលរងចាំកសិករអាចធ្វើអីបានខ្លះទី1 if possible get the animal to stand យើងមើលពាក្យទី1បាច់ទេបកហ្មងទៅ if it is possible មានថាបើសិនជាអាចអានេះជាប្រភេទល្បះក្រងដែរនេះជាល្បះមួយនេះប៉ុន្តែយើងកាត់ដល់ពេលកាត់ទៅវាទៅជាក្លោះបាត់ហើយ ed ក្លោះនេះมันអាចទៅរួច impossible ដល់ possible អាចទៅរួចឬក៏ធ្វើបានបើអាចធ្វើបានបើអាចទៅរួចដូចគ្នាបកមួយណាក៏បានថ្មីស្ដាប់បានត្រូវជួយសត្វ get the animal to stand ជួយសត្វឲ្យងើបឈរទីបន្តមកទៀត wash the prolapse organs with clean water and disinfectant with a slightly salty solution យើងមើលពាក្យ organ organ ហ្នឹងគឺសរីរាង្គមានច្រើនណាមានភ្នែកច្រមុះមានសួតមានថ្លើមមានលំពែងសិតសរីរាង្គទាំងអស់ អឺ disinfectant disinfectant ហ្នឹងគឺថ្នាំបំបត្តិមេរោគថ្នាំបំបត្តិមេរោគថ្នាំសម្លាប់មេរោគកាលក្នុងនោះដែរថ្នាំបំបត្តិមេរោគថ្នាំសម្លាប់មេរោគតែមួយហ្នឹងបំបត្តិហ្នឹងគឺសម្លាប់វាហើយសម្លាប់វាឲ្យបាត់ហ្នឹងមែនទេអាហ្នឹងរបស់ហ្នឹងពាក្យមួយទៀតពាក្យ slightly slightly នេះគុណនាមគឺតិចតួច slightly ខ្ញុំឆែកមើលតិចខុស slightly អូនេះចឹង slightly នេះគុណកិរិយាទេ slide មិន slide slide នេះ slightly នេះគុណកិរិយាទេកែតិចទៅណាយ៉ាងតិចតួចគុណកិរិយានេះនិយាយទៅគុណកិរិយាមាន ly ចុងគេច្រើនណាចឹងខ្ញុំ slide slide ទៅទេដឹងមានអត់នេះ slide ទៅទេមានតាហ្នឹងហើយមានហ្នឹងគុណនាមមានពាក្យអីទៀតពាក្យ salty ប្រៃចំអំបិលថាម៉េចហ្នឹងហើយអញ្ចឹងយើងរៀនចំណាំពាក្យថែគ្នា salt solution ហ្នឹងហើយ solution គឺដំណោះស្រាយប៉ុន្តែក្នុងន័យយើងនេះមិនមែនដំណោះស្រាយទេគឺ solution ចឹងពាក្យយើងខ្ចីបារាំងណាពាក្យ solution យើងខ្ចីបារាំងប្រើចឹងយើងអានតាមភាសាបារាំងគឺ solution ប៉ុន្តែភាសាអង់គ្លេស solution ចឹងត្រូវត្រូវអេមិនចឹងយើងមើលតាមហ្នឹងមើលតាមជាក់ស្ដែងមើលតាមពាក្យដែលនៅជុំវិញវាមើលតាមបរិបទតើវានិយាយទាក់ទងដំណោះស្រាយឬក៏ដំណោះស្រាយប្រៃឬក៏ solution ប្រៃយើងមើលនេះអំបិលនេះប្រៃនៅមុខវាបើយើងបកដំណោះស្រាយប្រៃតិចតិចស្ដាប់បាននេះ solution ប្រៃតិចតិចអឺទឹកថ្នាំសម្លាប់មេរោគដែលជាលក្ខណៈមានជាតិប្រៃលាងលាងអាស្បូនស្រត់ហ្នឹងលាងវាបើយើងដាក់អាខ្លាំងពេកខ្លាចកាហាយស្បូននេះបត់ទឹកអំបិលទឹកអំបិលទឹកអំបិលតិចតិចយើងយកទៅលាងលាងប្រឡាក់ដីប្រឡាក់អីហ្នឹងបើអត់អត់មានសោះលាយទឹកអំបិលតិចទៅអាងមិនគេនៅរស់សោះតោះបកកើតទេគ្នាយើងចាលោកគ្រូការសម្អាតសរីរាង្គដែលស្រត់សូមសម្អាតសរីរាង្គដែលស្រត់ជាមួយនឹងទឹកស្អាតនិងថ្នាំសម្លាប់មេរោគជាមួយនឹងអី solution ប្រៃតិចតិចចឹងថ្នាំសម្លាប់មេរោគនោះជាប្រភេទ solution ដែលមានជាតិប្រៃតិចតិចណាហ្នឹងចឹងដូចជាអត់បាក់ទេ After cleaning the prolapsed organ, apply gentle pressure and begin to push them back in place. យើងមើលពាក្យនេះពាក្យ apply ធ្លាប់ជួបឯពាក្យហ្នឹងហ្នឹងហើយអញ្ចឹងពាក្យហ្នឹងបកបានច្រើនណាស់ពាក្យ apply ហ្នឹងគឺជាអនុវត្តប្រើប្រាស់សម្បីដាក់ជីដាក់ជីទៅដំណាំក៏យើងប្រើពាក្យ apply ដែរ apply ជី apply fertilizer to the soil to the land ពាក្យ gentle gentle ធ្លាប់ជួបទេអូចេះធ្លាប់ច្រើនចេះច្រើនណា gentle គុណនាមថ្នម gently gently gentle gently ជាគុណកិរិយាណា អែលអែលថ្នមថ្នម pressure pressure ហ្នឹងគឺសម្ពាធ pressure ហ្នឹងឬក៏ការសង្កត់ pressure pressure ការសង្កត់ push push ហ្នឹងគឺរុញចឹង begin ចាប់ដើមហ្នឹងហើយមានពីណាបកបានទេប្រាក់បកម្ដងមកសាកម្ដងទៅរួចទេដានិកាបកបានទេណាឥឡូវយើងបកដល់គ្នាណានេះបន្ទាប់ពីសម្អាតសរីរាង្គដែលស្រត់សរីរាង្គស្រត់នោះមានអីខ្លះមានស្បូនវាមកទាំងអស់ហើយកស្បូនមានទាំងយោនីអីមកទាំងអស់មកគេអស់ហើយ apply gentle pressure មានន័យថាយើងសង្កត់មានន័យអនុវត្តសង្កត់ថ្នមថ្នមមានន័យយើងសង្កត់ថ្នមថ្នមសង្កត់ហ្នឹងមានន័យថាសង្កត់រុញរុញចូលនឹងចាប់ដើមរុញរុញនេះរុញដែមហ្នឹងដែមហ្នឹងគឺ prolapse organ នេះគឺរុញសរីរាង្គដែលស្រុតទាំងអស់ហ្នឹងចូលទៅកន្លែងដើមវិញរុញចូលទៅក្នុងវិញនៅសល់តិចសល់ប្រហើយមួយល្បះពីរល្បះទៀត Additional support can be given by sutures in the vulva or slide a tourniquet around the prolapse productive tract ពី additional គឺបន្ថែមគុណនាមតែបន្ថែម suture មិន suture ច្រឡំអានថា suture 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 ហ្នឹងការយើងថ្នាក់វាជាកិរិយាសព្ទផងជានាមផងណាកិរិយាសព្ទបកថាដេផ្ចិតដេផ្ចិតណានឹងមុខជាគ្រូសកលដូចមិនតាន់បាននាំយើងអនុវត្តទេរឿងដេដេមុខជាវះកាត់ខ្ញុំប្រាប់គាត់ថាឲ្យមកបរៀនស្អែកថែម៉ោងដោយសារប្រជុំថ្ងៃ26ចឹងទៅហ្នឹងហើយមានអញ្ចឹងឲ្យគាត់មកឬក៏ចាំមើលគាត់ជាក់ស្ដែងមើលគាត់មកអត់ទេតោះគាត់ត្រូវមកប្រជុំនៅថ្ងៃ26ហើយមកបើកលុយផងបើកលុយចុះទៅព្រៃវែងណាអញ្ចឹងគាត់ត្រូវតែមកត្រូវតែមកកុំឲ្យខាតថែម៉ោងផងជុំផងទៅ2ថ្ងៃ suture បកធ្នេឬក៏ការដេផ្ចិតមុខរបួសហើយជាគេអាស័ព្ទបកថាដេផ្ចិត suture ពាក្យមួយទៀតគឺពាក្យ valve មិញហើយឯណាពាក្យ tourniquet ប្រដាប់ចងទុកឈាមប្រដាប់ចងទុកឈាមនោះវាមានអានេះអាគេចងបណ្ឌិតឈាមយើងហ្នឹងមួយឬក៏ខ្សែខ្សែអីក៏បានដែរខ្សែយើងចង់ចាំមើលរូបភាពចាំខ្ញុំបង្ហាញរូបភាពឲ្យយើងឆាប់យល់មិនអីប៉ែហ្នឹងពាក្យមួយទៀតពាក្យនឹងពាក្យត្រែកអូអត់បានកត់ reproductive reproductive ហ្នឹងគុណនាមដែលបន្តពូជយើងមានពាក្យហ្នឹងច្រើនណាស់ពាក្យ reproduce reproduce កិរិយាសព្ទបកប្រែថាបន្តពូជ reproduction ដំណពូជឬការបន្តពូជដល់ reproductive ដែលបន្តពូជអញ្ចឹងពាក្យពី3ហ្នឹងត្រូវចាំទាំងអស់ពាក្យហ្នឹងហើយ reproductive system ហ្នឹងដល់ពេល reproduction ដំណពូជឬការបន្តពូជ reproduce បន្តពូជហ្នឹងកិរិយាសព្ទវិញអញ្ចឹងពាក្យវាតិចតិចខុសនេះតិចតិច អស់ហើយចឹង track ហ្នឹងគឺបំពង់ឬក៏រុនរុនក្នុងន័យយើងបកថារុនរុនភេទរុនបន្តពូជឬក៏តោះមានពីអ្នកវែងណាបកកើតទេយើងនេះជាប្រភេទរបស់កម្មអបប៉ុន្តែអត់មានកម្មបត់ទេអអានេះគុណនាមអីនាមចឹងកសោមនាមត្រូវតែបកប្រច្រាស់ហើយចឹងហ្នឹងហើយចឹងដោយសារជារបស់កម្មអត់មានកម្មបត់យើងបកប្រែទៅគេមុនមកគេអាចផ្ដល់គេអាចផ្ដល់ការគ្រប់គ្រងបន្ថែមដោយអីដោយការដេផ្ចិតនៅក្នុងយោនីឬក៏នេះខ្សែប្រដាប់ប្រដាប់ចងទប់តិចបន្តិចបន្តួចព្រោះក្នុងនេះយើងអត់សំដៅទៅលើប្រដាប់ចងទប់ឈាមនេះគឺប្រដាប់ចងទប់ទប់ហ្នឹងគឺទប់កុំឲ្យយោនីចេញមកវិញប្រដាប់ចងទប់តិចតួចនៅជុំវិញនេះបកប្រច្រាស់មកនេះកសោមនាមរុនប្រដាប់បន្តពូជដែលស្រុតហើយចាក់បាននេះណាចឹងយើងរៀនបកទៅខុសត្រូវអីយូរទៅចេះដឹងនេះខ្សែទប់ណានេះយើងចងទប់ចឹងព្រោះវាអត់មានកម្លាំងសាច់ដុំណាតែដល់ពេលចឹងវាមិនសូវរើណាពេលឈឺចឹងវាមិនត្រាក់ចុះត្រាក់វាខ្សោយហ្នឹងវាកើតកូនហើយគ្នាខ្សោយហើយទៅកត្រាក់ធ្វើស្អីដូចយើងអាពួកយើងអត់ដែលមានកូនចឹងហីមើលថ្ងៃក្រោយមានកូនដឹងផក៏ចឹងដែរផអត់យើងមិនដឹងទេយើងមិនមែនជាស្រីគាត់ថាយើងគាត់ណាឬក៏ដេចេះដេចឹងក៏បានដែរដេពេលគ្រូបងវាបញ្ហាចឹងហើយវានៅចេញបាក់ហ៎គោគោបីចេញនៅចេញបាក់ហ្នឹងអត់មានទេទឹកដោះវាចេញធម្មតាតាគាត់ណាស្បូនវាធ្លាក់ចុះដោយសារចេះខ្ញុំបញ្យល់មិញហ្នឹងណាដោយសារវាអត់មានកម្លាំងសាច់ដុំខ្ជិបដល់ខ្ជិបទៅកើតកូនហើយអាស្បូននោះធ្លាក់មកតាមក្រោយអត់បើសិនវាខ្ជិបវិញអត់អីទេតែវាអត់អីខ្ជិបអញ្ចឹងយើងរុញហើយយើងប្រើខ្សែជួយខ្ជិបវាចងទប់មករបស់ទៀត If it is difficult try to stretch the hind leg out behind animal or stand the female on an incline with hind leg on the high side of the incline ពាក្យរៀងវែងហើយមានពាក្យថ្មីច្រើនពាក្យ stretch stretch ហ្នឹងគឺទាញតម្រង់ stretch ទាញតម្រង់លាតសន្ធឹងពាក្យ stand stand ហ្នឹងយើងបកម្ដងហើយអញ្ចឹងខ្ញុំបកភាសាទៀតវាជាកិរិយាសព្ទសកម្មផងកិរិយាសព្ទអកម្មផងកិរិយាសព្ទសកម្មបកប្រែថាបញ្ឈរដល់ពេលកិរិយាសព្ទអកម្មបកប្រែថាឈរពាក្យ incline incline ហ្នឹងគឺរបស់ trade របស់ដែល trade trade ណារបស់អូកត់ហើយនៅអស់ហើយយើងមានពាក្យថ្មីទី2ហ្នឹងទេប៉ិនរៀងវែងតិចណារបស់នេះតោះខ្ញុំបកមកទៅឆាប់ចប់ឆាប់បានសម្រាប់បានយើងមើល if it is difficult បើសិនជាកិច្ច this ហ្នឹងគឺអាកិច្ចការមិញរបស់មុនហ្នឹងអាតកតងការរុញបញ្ចូលការចងខ្សែអីមិញណាបើសិនការងារមុនហ្នឹងវាលំបាកអញ្ចឹងវាឲ្យយើង try to stretch the hind leg ឲ្យយើងព្យាយាមទាញជើងក្រោយទាញតម្រង់ជើងក្រោយចេញមានន័យថាចេះទាញវាទៅក្រោយតិចមកណាឲ្យវា ឲ្យចេញពីខ្លួនវាមកណាទាញជើងក្រោយចេញក្រោយសត្វហ្នឹងក្រោយគោជាទៅវាបើនៅឲ្យផុតពីខ្លួនវាឲ្យវាថយក្រោយតិចឬក៏បញ្ឈរសត្វបញ្ឈរមេគោហ្នឹងនៅលើរបស់ត្រេតទៅវាជួយរុញឲ្យសត្វជួយទប់សត្វវិញដែលឲ្យយកជើងក្រោយឲ្យឈរលើរបស់ត្រេតអញ្ចឹងវារៀងហើបតិចណា on the high side ឲ្យនៅកន្លែងទីតាំងខ្ពស់នៃរបស់ត្រេតហ្នឹងរបស់ត្រេតដូចជាយល់ទេកន្លែងហ្នឹងយល់ទេបោះអីក៏ដោយឲ្យទៅត្រេតដល់បើដាក់ថ្មត្រេតរបស់ដែលអាចគោឈរទៅវានៅនឹងណាឈរលើថ្មរៀងដុំកុំយកថ្មមូលឬក៏ឈើអីរបស់រឹងរៀងត្រេតណាឲ្យវាឈរចេះអត់មានរូបទៀតហ្មងធ្វើម៉េចឲ្យជើងវាផុតពីខ្លួនវាឲ្យវារៀងឡើងទៅយើងស្នុករុញហ្នឹងហើយដល់ពេលនេះគូតវាឡើងនេះកុំឲ្យគូតទៅឲ្យគូតវាឡើងងើបតិចយើងរុញទៅហ្នឹងហើយមើលអូនសមមកបាសទៀត Treat with a long acting antibiotic to avoid infection យើង act គេយាស័ព្ទមានអំពើឬមានសកម្មភាព act ហ្នឹងពាក្យ act ពាក្យ avoid ធ្លាប់បកម្ដងជៀសវាងពាក្យ infection ហ្នឹងការឆ្លងរោគតោះអ្នកបកបានទេខ្លីដែរ treat ហ្នឹងជាបាលជាមួយថ្នាំអង់ទីប៊ីយោទិកដែលមានសកម្មភាពយូរដើម្បីជៀសវាងការឆ្លងរោគអញ្ចឹងកាលណាមានវត្តមានពួកអង់ទីប៊ីយោទិកយូរហ្នឹងពួកបាក់តេរីអីចូលទៅងាប់តែម្ដងងាប់ដោយសារឥទ្ធិពលថ្នាំអញ្ចឹងដោយសារវាជារបស់បញ្ជាណាគឺយើងប្រើពាក្យសូមឬក៏ចូលពីមុខរហូតចប់ហ្នឹងអញ្ចឹងមេរៀនអញ្ចឹងចប់ត្រឹមហ្នឹងអញ្ចឹងចាំយើងយក slide ហើយទៅមើលតាមក្រោយបើយើងត្រូវការរំលឹកមេរៀនហ្នឹងហើយយើងមានវីដេអូដែរដែលសាកចូលមើលវីដេអូនេះណុតហើយដានចាណែឮសលេងខ្លួនឯងព្រោះហើយទៅចឹងរៀនត្រឡប់តិចទៅខ្ញុំក៏មុនអៀនដែរហ្នឹងរៀនអនឡាញមិនទេឆ្កងអីនិយាយតែឯងដល់យូរទៅត្រឡប់ទៅហើយដំបូងស្ដាប់សលេងខ្លួនឯងចង់អៀនដែរដល់ទៅលែងធម្មតាអស់ហើយទៅជាក្រៅខែហ្នឹងពីគ្នាខ្ញុំមួយមុនដំបូងញ័រពេលបានកាន់ទៅណាទៅក្រៅដូចយើងច្រៀងក្រៅខេអញ្ចឹងណាដល់ពេលដឹងតែខ្លួនឯងច្រៀងព្រោះចង់ច្រៀងរហូតដែរនៅហ្នឹងតោះច្បាប់ពីអ្នកឥឡូវដាក់នេះនេះមកអត់